trong ban thèm hỏi chất gì hết à? Chàng. Trong ban đó. Chàng. Đó, lo nạc ngày đi chồng nâng chủng riêng chôn thà vừa mách ở riêng hai miền chủng nồng thiệt là. Bác bác qua thủ thuộc thì đấy. Lết lắm. Giờ đi chạc chạc đây là mỹ đang là xoan chất bạc. Đấy là, xoan chất bạc đấy là. Bạc. ตนนี้ซอขมายแล้วปั๊บตึกขึ้นรูปปริ้งๆนะครับรูปนึงจับอ่ะอ่ามาเลยปั๊บน่ะแล้วอย่างไม่ได้ป่ะโอ้โหติแจกคนไหนเนี่ยล่ะป่ะติแจกคนไหนน่ะป่ะป่ะกาวิบวอโทรศัพท์ตะบงโทรศัพท์ตะบงมอเตอร์โรลล่าบัตรรถสโนว์ครูปยังแน่ๆได้ติ้งมนต์เจสังหาแล้วได้ป่ะ ว่าน่ะคุณน่ะหมอมีจิตกล้าฮัลโหลเนาะนะๆๆว่าแนะนําเรียนมวยๆคือสังหาแม่นแต่ว่าขอให้หมอมีบอดหมออันจึกเปิ้ลว่าแล้วนี่มาตู้ตัวเพิ่นนะคือหยังการใช้ตําเนิบว่าสมัยจํานวนฮอกเจียงจัดเจียงแปดเจียงอัตรามีในอินเทอร์เน็ตแม่นได้มีอัตมีนักฆ่าเพิ่นได้อันแล้วโอ้คมิ่งจํานวนขอให้การมาปัดอินเทอร์เน็ตน่ะว่ากรุ๊ปนี้คือสควอดอินเทอร์เน็ตธรรมดา บ่าบ่าให้จํานวนខ្ញុំរៀនចំនួន8 7 8 8នេះគឺថាដាច់ស្បៀងម្ដងម្ដងពេលទៅរៀនណាសរសេរសម្បត្តិផ្ញើមកផ្ទះទីភ្នំពេញមកសៀមរាបនេះគឺថាប្រើពេលកន្លះខែបានតាមសម្បត្តិម្ដងផងហើយងងទៅបានសម្បត្តិនឹងទៅវិញអូយប្រើពេលយូរប៉ុន្តែឥឡូវនេះយ៉ាហូជីមែលគាត់សរសេរប៉ប៉ប៉ចាច់តែម្រាមដៃមួយលេចទៅដល់មកចាក់សម្បត្តិបានហើយ បច្ចេកវិទ្យាបង្កើតឡើងដើម្បីសម្រួលដល់ពិភពលោកឲ្យងាយស្រួលបច្ចេកវិទ្យាគឺមិនត្រឹមតែអាចឲ្យមនុស្សទំនាក់ទំនងគ្នាទេអាចទិញទំនិញឆ្លងដែនដោយមិនស្គាល់មុខមិនស្គាល់ក្រុមហ៊ុនតោះនេះបងប្អូនចាំទិញសៀវភៅមើលឃើញថាសៀវភៅនឹង Learning for Profit ល្អចូលទៅក្នុងវេបសាយ amazon.com បញ្ជាទិញពី នឹងតើសរសេរអាស័យដ្ឋានឲ្យត្រឹមត្រូវកាលៈខែក្រោយមកសុភើនោះមកដល់អាស័យដ្ឋាននៅដែលយើងបានសរសេរហើយអានេះគេហៅថា online shopping ឬមួយក៏ e-commerce ដែលមិនចាំបាច់ទៅដល់ប្រែត្រឡប់មើលទេគឺទិញពីចម្ងាយបាទដើម្បីស្រួលបាទបាទឥឡូវនេះជាមួយកម្រិតទៀតយុគសម័យចុងក្រោយថ្មីៗប្រមាណឆ្នាំនេះ គេ ហៅថាសម័យអីគេបាទបងប្អូនណាទីប្រើសម័យ Facebook បាទស្អីទីក៏ Facebook ដែរបាទស្អីទីក៏ Facebook ដែរឥឡូវនេះក្មេងៗគេស្គាល់បំផុតដែរ Facebook បាទសម័យ Google សម័យ Facebook សម័យ LinkedIn សម័យ Twitter ទាំងអស់នេះគេ ហៅថា Social Media ស្អីទៅ Social Media Social Media គឺជា Media មួយសម្រាប់ទំនាក់ទំនងគ្នា គឺជាបច្ចេកវិទ្យាដើម្បីស្រួលឲ្យមនុស្សស្គាល់គ្នាទំនាក់ទំនងគ្នាពីដើមទូរស័ព្ទទូរស័ព្ទខ្សែហ្នឹងខ្សែទំនាក់ឆ្នាំ70ខ្សែទូរស័ព្ទទៅតវិញឡាយក្រោយមកទូរស័ព្ទច្រឡំឥឡូវនេះមិនបាច់ទូរស័ព្ទច្រឡំប្រើប្រព័ន្ធអីគេច្រើនប្រើតែ Facebook អាចខលបានFacebook ខលពីអាមេរិកមកនេះច្បាស់ណាស់បងប្អូន ខ្ញុំមាន experience call បងថ្ងៃណាបាទខ្ញុំដឹងបាទ call តាម Facebook គឺច្បាស់ជាងអីទៅទៀតពីក្រៅប្រទេសបាទអញ្ចឹង technology បង្កើតឡើងដើម្បីស្រួលដល់បងប្អូនពេលនោះឥឡូវនេះយើងគ្រប់គ្នាសឹងតែភ្លេចអាច email address បាទហើយ email password មានបងប្អូនណាភ្លេចបណ្ដាបណ្ដាឯកសារអត់ដែរឡុកចូលអត់ដែរឡុកចូលមែនទេបាទអត់ដែរឡុកចូលដោយសារអានោះវាយូរពេក Facebook ញាក់ទៅពីដេកឡើងចាច់ខ្វាច់ខ្វាច់ខ្វាច់បញ្ជូនណាបាទបាទហ្នឹងហើយអញ្ចឹងគឺ Facebook បង្កើតឡើងដើម្បីស្រួលដល់មនុស្សឲ្យប្រើប្រាស់ងាយស្រួលហើយប្រើប្រាស់ក្នុងទ្រង់ទ្រាយច្រើន Email ខលបានអត់បងប្អូនអត់ខលបានទេបង្ហាញរូបបានអត់តើឡើង upload ប្រើពេលយូរនេះអត់ទេថតខ្វាច់បញ្ជូនខ្វាច់ អញ្ញឹមចោះអញ្ញឹមឡាប៉ុន្តែកុំភ្លេចអីគេបាទកុំភ្លេចអីគេកុំភ្លេចអីគេចូលលុយចូលលុយយើងសប្បាយចិត្តនឹងប្រើប្រើហ្វ្រីនេះបង្កើតអាខោនពី3ប្រើស្រួលណាស់ប៉ុន្តែកុំភ្លេចណាអាខោនអត់មានអ៊ីនធឺណិតមិនទេបាទទូរស័ព្ទអត់មានអ៊ីនធឺណិតហូស្កាដែរខមមិនការដែរ
บ้าอัดบ้านดิញញឹមនឹងឲ្យលុយគេបាទរាល់ថ្ងៃគ្រប់គ្នាបាទញញឹមមកសบายទីផ្សេងគឺយុវជនយុវនារីបាទឲ្យតែបានផុសមួយแชร์មួយខមមិនមួយសบายចិត្តណាស់បាទឲ្យអស់ប្រមាណអស់ទៅឲ្យតែបានឃើញរូបថតមកស្អាតបញ្ជូនឲ្យគេមែនទេបាទជាផ្សេងគូសង្សារមែនអត់បាទអញ្ចឹងតិចណូឡូជីគឺវាបង្កើតបែបនេះចេះហើយគឺក្នុងនោះដោយលោកគ្រូជាប្រធានក៏គាត់បាននិយាយដែរថាសម័យដើមនេះយើងអត់មានទេលុយបើនៅប្រទេសចិនយកស្លឹកតែទៅដោះវាវិញមកដោះទំនិញគ្នាទៅវិញទៅមកគឺស្លឹកតែមានពេលខ្លះគឺទំនិញនិងទំនិញដោះគ្នាដាក់ស្រូវទៅទៅចាំដោះយកពោតយកត្រីយកសណ្ដែកវិញចឹងទៅហើយនៅពេលឆ្លងទៅទៀតគឺការវិវត្តជឿនលឿនមនុស្សគេថាហេសន្មតណាស់នឹងធ្វើរៀននេះមក1ដុល្លារអាចកាត់យកទៅទិញនេះទៅបាន100លុយខ្មែរអាចទិញវិញទៅបាននេះគឺជាការសន្មតរបស់មនុស្សជាការឲ្យតម្លៃរបស់មនុស្សថាកដាស់ហ្នឹងអាចទៅទិញទំនិញបានអាចទៅដូរយករបស់របរផ្សេងៗទៀតបានបាទក្រោយមកទៀតពួកចំមកស្រួយបាទគាត់មកលេងកោវត្តពួកចំមកស្រួយមកលេងកោវត្តដែលមានពេជ្រលុយដាក់ថង់ខ្មៅវិញនេះបាទមានទេបាទអត់មានទេអញ្ចឹងគាត់ប្រើគេគាត់ប្រើបន្ទះកាតមួយនេះដែលហៅថាមាស់តកាមកបងណាឆ្ងល់ហើយមានណាឆ្ងល់ថាឲ្យឯងគ្រាន់ណាកាន់តែមាស់តកាមកដកកាន់អាយ៉ាបានមានណាឆ្ងល់ហើយសុំលើដៃសុំដៃការឆ្មោះត្រង់ឆ្ងល់ហើយបាទមានអ្នកឆ្ងល់អត់អ្នកនៅខាងក្រោយថាຕົកលុយណាអាមេរិកសោះស្រាប់តែមកដកនៅ ATM នៅកាណាដានេះដកបានឆ្ងល់ទេបាទឆ្ងល់អត់ណាស់ខ្លួនអូអញ្ចឹងចេញពីនេះទៅជួយបង្ហាញគាត់ណាបាទបច្ចេកវិទ្យាគឺគេប្រើប្រាស់ប្រព័ន្ធប្រព័ន្ធមានន័យថាទំនាក់ទំនងអញ្ចឹងទំនាក់ទំនងរវាងធនាគារនៅអាមេរិកជាមួយនឹងធនាគារនៅកម្ពុជាធនាគារនៅអាមេរិកធនាគារអាចាកាណាដានៅកន្លែងណាក៏ដោយដកបានទាំងអស់បាទនេះគឺជាតំណែងតំណងសេវាកម្មដែលយើងហៅថា service បងប្អូនកាន់បន្ទះកាតទៅដកដក500គឺឆាតណាស់គឺឆាតយើងណាស់5ដុល្លារមែនទេអ្នកឯងមិនហត់ស្ពៀនលុយមកបងបាក់បងអ្នកឯងស្ពៀនថាបន្ទះកាតទៅមកតែពេលដែលចុច500ដុល្លារ system វាដក5ដុល្លារជាសេវាកម្មមែនអត់សេវាកម្មបាត់នេះគេមិនខ្លាចនឹងឲ្យទេ5ដុល្លារមកគេវិច12000មកសម្រាប់ផ្លេចនៅលើយន្តហោះហ្នឹងមិនដឹងហើយដាក់ចុះដីពាកទៅមានណារ៉បឺរ៉បឺក៏ឆក់ទៅមិនគ្រោះថ្នាក់បាទតែគាត់ទុកនៅក្នុងទលាជាសវត្ថិភាពបំផុតណាតេកណូឡូជីនេះវាមិននៅស្ងៀមទេណាប្រហែលឆ្នាំមុននេះបងប្អូនធ្លាប់លើអ៊ី currency ឡប់លឺទេបាទ e currency ឡប់លឺទេបាទ e currency នេះពាក្យថា currency គឺអឡា e នេះគឺ electronic currency គឺជារូបិយប័ណ្ណ e currency នេះគឺមានដូចជា PayPal Western Union ណា OKPay បាទ Perfect Money ទាំងអស់នេះជាប្រភេទនៃរូបិយប័ណ្ណ electronicប៉ុន្តែរូបិយប័ណ្ណអេឡិចត្រូនិកនេះគឺចរាចរណ៍ពឹងទៅលើប្រព័ន្ធធនាគារដែលយើងហៅថាធនាគារកណ្ដាលអត់ទេហើយខ្ញុំផ្ញើលុយតាម Western Union លុយរបស់ខ្ញុំផ្ញើទៅអាមេរិកត្រូវឆ្លងកាត់ធនាគារកណ្ដាលនៅអាមេរិកសិនបានចូលទៅដល់ធនាគារដែលណាមួយនៅក្នុងប្រទេសអាមេរិកអត់ទេហើយថា American Bankអញ្ចឹងខ្ញុំផ្ញើតាម Western Union ដើម្បីបញ្ចូលទៅ American Bank account ហ្នឹងប៉ុន្តែមុននឹងចូលដល់ American Bank ហ្នឹងគឺត្រូវចូលទៅដល់ Central Bank របស់សហរដ្ឋអាមេរិកសិនអញ្ចឹងប្រាប់ពេលយូរប្រាប់ពេលមួយសប្តាហ៍ឬមួយក៏ប្រាប់ពេលទៅដល់10ថ្ងៃបានអាចដកលុយនឹងបានហើយត្រូវការបង់សេវាកម្មច្រើនអញ្ចឹងហើយបាន Western Union គាត់គិតសេវា 10% នៃការបញ្ជូនលុយតើបងប្អូនបញ្ជូនយូរបញ្ជូនប្រាពេលយូរហើយ
អស់សេវាកម្មផ្លៃទៀតបញ្ជូនឆ្លងដែនណាបាទបញ្ជូនឆ្លងដែនបាទអញ្ចឹងលុយនេះវាជាលុយអេឡិចត្រូនិកបាទដូចនៅក្នុងសម័យយើងគឺយើងប្រើ VIN AMK សត្វតែប្រភេទអេឡិចត្រូនិកយើងយកលុយទៅដាក់ឲ្យ VIN មានន័យថាយើងទៅទិញកូដទិញកូដរបស់ VIN $500 VIN គាត់ចំណេញ $1 កន្លះគាត់ឲ្យកូដនឹងមកយើងបញ្ជូនកូដទៅឲ្យបងប្អូនយើងដែលនៅកន្លែងឆ្ងាយដែលយើងចាំផ្ញើលុយនោះ VIN គាត់ឲ្យកូនមកគាត់បងប្អូនយើងទៅដកយកលុយមានន័យថាគាត់យកកូនទៅលក់ឲ្យគេវិញណាបីណាយកលុយមកវិញតោះនេះបាទនេះគឺជាអេឡិចត្រូនិកអញ្ចឹងអ្វីក៏ដោយនៅក្នុងយុគសម័យនៃ information នេះប្រើអេឡិចត្រូនិកទាំងអស់បងប្អូនចាំណាបើយូរទេទូរស័ព្ទដៃយើងនេះមិនចាំបាច់កាន់ទេបងប្អូនឥឡូវឃើញបណ្ដាបណ្ដាមាននៅក្នុងគេផ្សាយពាណិជ្ជកម្ម Facebook កំពុងរមួយទឹកលុបលុបមានប្រណាពាក់កងមួយស្រាប់តែឡើងមកពុកអារងដៃផាច់ស្រាប់តែឃើញមានអីគេឃើញមានស្នាមចុចឃើញមានកន្លែងដែលគាត់ຕ້ອງចុចចុចលើសាក់ទីសោះហ្នឹងណាអាចស្ដាប់លឿនដែរបាទនេះបាទ technology គឺវិវត្តចឹងចំណែកឯលុយអេឡិចត្រូនិកនេះវាអត់ទាន់ជឿលឿនទើបគេបង្កើតនៅលុយមួយទៀតគេហៅថា cryptocurrency បងប្អូនឆ្ងល់ណាគ្រីបតូគ្រីបតូខរេនស៊ីឆ្ងល់ណាបាទអីទៅគ្រីបតូខរេនស៊ីគ្រីបតូខរេនស៊ីនេះគឺជាលុយអេឡិចត្រូនិកម្យ៉ាងបាទបងប្អូនស្គាល់ឲ្យតន់ជាលុយអេឡិចត្រូនិកម្យ៉ាងដែលការចាយវាយការបញ្ជូនជាពិសេសការបញ្ជូនឆ្លងដែនដោយមិនអាស្រ័យទៅលើធនាគារកណ្ដាលដែលគេហៅថា decentralized មានន័យថាបញ្ជូនផ្ទាល់តែម្ដងរោភៀងអ្នកម្ចាស់លុយទៅឲ្យអ្នកដែលទទួលលុយបានប្រើប្រាស់ប្រព័ន្ធកូដពិសេសដែលពុំមានអ្នកណាមានលទ្ធភាពចូលទៅឆែកឆេរដើម្បីយកលុយនោះបានទេសុវត្ថិភាពបំផុតណាបញ្ជូនដូចគ្នានឹងបញ្ជូនអ៊ីមែលដែរបញ្ជូនតាមប្រព័ន្ធអេឡិចត្រូនិកប៉ុន្តែមិនឆ្លងកាត់ធនាគារកណ្ដាលតោះនេះបងប្អូនគ្រីបតូគឺគេហៅថា secret secret ប្រែមកថាអាចកំបានបាទមានន័យថាមិនងាយនឹងអ្នកណាដឹងថាអ្នកនោះអាចនឹងឆែកឆេរដើម្បីនឹងលួចលុយនោះបានទេលុយកណ្ដាលបញ្ជូនស្រួលមិនដែរបាទបញ្ជូនស្រួលបាទប៉ុន្តែលុយគ្រីបតូនេះអាចបាត់ទេវាប្រៀបដូចជាអសមុខបងប្អូនណាដែលលើកអសមុខជាពិសេសគឺបងប្អូនខាងទាហានខាងសិលការគាត់ដឹងណាអសមុខបញ្ជូនតែ4 5ឃ្លាទៅដល់អ្នកដតីគាត់ឃើញអសហ្នឹងគាត់អាចអាចដឹងទេប៉ុន្តែម្ចាស់ដែលទទួលអសហ្នឹងគាត់ដឹងថាអូអសមួយនេះមានន័យថាម៉េចអសមួយនេះមានន័យថាម៉េចតោះនេះបាទនេះគឺរបៀបបែបនេះឯងបាទលុយអេឡិចត្រូនិកនេះគឺបញ្ជូនទៅហើយគឺគ្មានអ្នកណាដឹងក្រៅពីបុគ្គលដែលអ្នកចាំតែទទួលតើមានបាទតើមានបាទមានន័យថាมันអាចមានអ្នកណាមកលួចបានទេសុវត្ថិភាពបំផុតมันមានคล้ายคล้ายពីលុយក្រដាស់នេះបាទលុយក្រដាស់បើគេហុចដល់បងប្អូន100ដុល្លារនឹងមើលមុខគ្នាសិនហើយណាមើលមុខគ្នាសិនបងប្អូនខ្លះគ្រាប់ទៅទីនេះណាហុច100ដុល្លារទៅដល់គាត់អត់ចេះមើលក្រដាស់ខ្ញុំអត់មានលុយបានទេបងជួយទៅដោវិញណាយើងដឹងព្រមតែបងមានន័យថាគាត់មិនមែនអត់លុយទេប៉ុន្តែគាត់ខ្លាចលុយខ្លាំងខ្លាំងបាទគាត់ខ្លាចលុយខ្លាំងខ្លាំងទើបគាត់ make up មកមានន័យថាគាត់ឆ្លាតគាត់ធ្វើការគាត់ធ្វើការដោះស្រាយដោះស្រាយក្រៃពុះពុះខ្ញុំអត់មានលុយទេផងពួកឯងបដូរហាងខាងនោះទីតាអេគឺគាត់ឆ្លាតដែរគាត់ដល់ប៉ុណ្្នឹងយើងដឹងថាគាត់មានការសង្ស័យខ្លាចលុយលុយហ្នឹងជាលុយខ្លាំងខ្លាំងចឹងលុយក្រដាស់គឺមានคล้ายคล้ายមែនបាទលុយអេឡិចត្រូនិកនេះมันអាចคล้ายคล้ายទេបាទมันអាចคล้ายคล้ายទេចឹងលុយនេះវាខុសពីលុយបាទលុយ1ដុល្លារនេះលុយអេឡិចត្រូនិកនេះអាចសមមានទីដាក់01 01 01បាទបើនិយាយទៅវាឆ្ងាយអានេះភាសាកុំព្យូទ័រគេថា binary ជាកូដជាកូដពិសេសជា software ធម្មតាណាខុសពីលុយក្រដាស់លុយក្រដាស់យើងកាន់នឹងដៃប៉ុ
ប៉ុន្តែលុយអេឡិចត្រូនិកនេះគឺมันអាចចាប់មើលកាន់នឹងដៃប៉ុន្តែតួលេខនៅក្នុងឧបករណ៍អេឡិចត្រូនិករបស់យើងតោះនេះបងប្អូនបងប្អូនណាដែលធ្លាប់ប្រើសេវា Unity សេវា Unity បាទ Unity គេយើងបញ្ជូនលុយពី account មួយទៅ account មួយគ្រាន់តែបញ្ជូនតួលេខទេមែនទេបាទបាទឥឡូវនេះ cryptocurrency ទំនើបជាងUnity ទៀតបាទជាមួយគេថា e-currency ធម្មតាទៀតលុយ1ដុល្លារនេះតើតម្លៃនេះថាថេរទេបាទប្រសិនបើតែមាន1ដុល្លារចំនួន70ទុកមកចាយនៅឥឡូវតើចំណេញឬមួយខាតខាតមិននិយាយអីទេ1ដុល្លារចំនួនអន្តាក់ទិញកាទៀវបានណាចាអាពីចានទៅបីចានបច្ចុប្បន្ននេះយកមកដុល្លារទៅទិញទៀវបានទេបាទក្មួយស្រីនោះនៅបាត់ដំងថាទិញបានតែទិញបានកលាស់ចាស់ហើយខ្ញុំសួរថាអញ្ចឹងមានអ្នកខាងណាខ្លះដែលលក់ទៀវកលាស់ចាស់អត់មានទេមែនទេអត់មានខាងណាលក់ទៀវកលាស់ចាស់បើបបកលាស់ចាស់មានប៉ុន្តែកម្រណាស់យើងទៅដើរសួរមើលថាអូខាងនេះមានលោកកាទៀវឯងក្នុងកលាស់ចាននោះដូចជាបាក់មាននេះបាទមានតែចានតូចនិងចានធំមែនទេបាទហ្នឹងហើយអញ្ចឹងគឺលុយអេឡិចត្រូនិកនេះវាខុសពីលុយកណ្ដាស់ហើយលុយកណ្ដាស់នេះវាតែងតែលក្ខតម្លៃឆ្ងល់ទេបាទឆ្ងល់ទេបាទឆ្ងល់ហើយតែលុយកណ្ដាស់នឹងចាយទៅពីមុនមក5ដុល្លារទិញម្ហូបហូបបានមួយអាទិត្យឥឡូវនេះ10ដុល្លារហូបបានតែ2ថ្ងៃមែនទេបាទជាអ្នកជំនាញអាបងប្អូនស្រីស្រីមកវិញទៅប្រាប់គ្រួសារថាមើលស្អីឥឡូវក៏ថ្លៃដែរទំនិញឥឡូវថ្លៃបាទទំនិញឥឡូវថ្លៃថ្លៃមែនលោកម្ចាស់ហើយលោប្រាប់គ្នាប៉ុន្តែភ្លេចគិតថាអានេះវាចប់ថោកដែរមកពីលុយថោកបានទំនិញវាថ្លៃតើទេបាទណាតើទេថ្ងៃនេះខ្ញុំមានរឿងចង់ជម្រាបជូនអ្នកធ្វើការបងប្អូនណាធ្វើការមានប្រាក់ខែសុំលើដៃសូមលើកដៃណាសូមលើកដៃស្មាកុំលែកណាអូហូបាទខ្លួនធ្វើការនេះដែលដឹងតែធ្វើការខាតខ្លះដែលដឹងតែខ្លួនធ្វើការខាតអត់ណាអូឆ្លាតត្រាប់បានចឹងមិនចឹងតែធ្វើការខាតមើលសូមសួរមួយមូលហេតុអីខាតមើលអាចឆ្លើយបានទេចំណាយពេលវេលាច្រើនបានលុយតិចអូខេហើយមកទៀតអូខេបាទឡមែនតើបាទសម្រាប់ខ្ញុំនឹងបង្ហាញជូនថាធ្វើការខាតនោះយ៉ាងម៉េចបាទខ្ញុំលងខ្លួននឹងធ្វើការខាតអស់20ឆ្នាំជឿទេបាទជឿទេប្រាក់ខែខ្ញុំក្រោយចិត្ត2000ដុល្លារប៉ុន្តែបើធៀបនឹងប្រាក់ខែដែលខ្ញុំធ្វើបាន10ឆ្នាំដំបូង600ដុល្លារ700ដុល្លារយកទៅដុំមាសបានតែឡើង1850ទៅដុំមាសបានតែឡើងដែរមិនដែរបាទមិនដែរពេលខ្លះអត់បានតែឡើងវិញតោះនេះមិននេះបរិមាណលុយច្រើនតែតម្លៃលុយអត់ដូចពីមុនទីកន្លែងនេះដែលហៅថាធ្វើការខាតតែនិតគំនិតរបស់បងប្អូនយើងអត់តែតកែតឡើងតិចមកសន្លឹកមកអូតកែចិត្តអន់ណាតឡើងខែខ្ញុំទៀតហើយសុបាយអស់មែនទេតែនៅពេលដែលយកទៅដូរនឹងមាសស្អាតទៅដូរទៅបាន8ជីធ្លាប់ទៅដូរបានមួយសន្លឹកតែវាតឡើងទៅបាន8ជីតោះណាអញ្ចឹងថ្ងៃហ្នឹងមុននឹងដឹងថាប្រាក់ខែឡើងទៅសួរហាងឆេងសិនណាឡើងមកដល់ទៅសួរហាងឆេងតោះអូតែឡើង50ហើយខ្ញុំទៅសួរហាងឃើញមាសមាសថ្ងៃនេះប្រមាណខែនេះប្រមាណណា 1G 4-5 មួយខែទៀតបើគាត់ទៅឡើងទៀតទៅសួរសាក់មើលមុននឹងសន្និដ្ឋានថាប្រាក់ខែឡើងបែបនេះគឺគេហៅថាយើងមានបទពិសោធន៍ផ្នែក Finance តោះទេបាទបាទគេហៅថា Financial Intelligence មានសភៅណាសភៅ Financial Intelligence យើងគ្រប់គ្នាឈ្មោះធ្វើការមានផលិតកិត្តអានឹងឯង
สู้ระดับกายยังจะอายุมีบ้างมูลหายไปมูลหายได้ไหมเย้การนำเมียนเป็นคอร์ดไม่เดินอยู่บนคอร์ดโดยเฉพาะตะกายยังหลงงงด้วยมือตะกายฉลาดกายฉลาดว่าฉันเรียนแต่จนคู่นะเป็นนายสกายตะกายเป็นนายสกายคู่ไหนนะโอเคฉันคือลอยอิเล็กทรอนิกส์มวยนี้មានហេតុមានផលណាបងប្អូនណាតាមឡើយមានលុយអេឡិចត្រូនិកដបោឈ្មោះថា Bitcoin ខ្ញុំក៏ដែរឮដែរកាលពី2ឆ្នាំមុននៅពេលដែលគេប្រាប់ខ្ញុំថា Bitcoin ស្អីទៀត Bitcoin តែគេទៅ Bitcoin ខ្ញុំឆ្ងល់ណាស់ Bitcoin ហ្នឹងខ្ញុំស្រាវជ្រាវរាល់ថ្ងៃតាមប្រព័ន្ធអ៊ីនធឺណិតតាម YouTubeខ្ញុំចូលទៅមើលរាល់ថ្ងៃវាយតែ Bitcoin បាទមើលវាចុះអានោះមិនទៅឃើញគេបញ្ជូនចុះឡើងជុះទៅឡើងហើយឃើញគេទៅទិញកាធៀវស្រាប់តែទិញម្ហូបទិញ Hamburger អីហ្នឹងគេលើកចានមកស្រាប់គេយកអាទូរស័ព្ទទៅជុលគ្នាទៅវិញទៅមកហើយបិទជុលគ្នាហើយគេចុចប៊ូតុងមកស្រាប់គាត់ជួយហូបទៅអត់មានឃើញលុយកណ្ដាស់ដកចេញមកទេបាទបងប្អូនឃើញតែគាត់យកអាទូរស័ព្ទហ្នឹងមកដាក់ទឹមគ្នាដូចយើងឡាញបងប្អូនស្គាល់ឡាញហ្នឹងឡាញដើម្បីស្គាល់គ្នាគេយកឡាញមកថតគ្នាហ្នឹងបាទអានោះគេថតអាកូនហ្នឹងបាច់ឯងចាំទីចិត្តបញ្ជូនបាទខ្ញុំចាប់ដាក់ឆ្នាំថាចុះលុយអេឡិចត្រូនិកចឹងថាបាទហើយខ្ញុំតាមដានមើលលុយនេះឈ្មោះថា Bitcoin ទេមិនមែនអាកាសនេះទេអានេះគ្រាន់តែជាតំណាងទេណាបាទជាតំណាង logo របស់លុយហ្នឹងបណ្ណាទីបិទជាអេឡិចត្រូនជាកូដជាសូហ្វវែរ Bitcoin កាលពីឆ្នាំ2009ស្ដាយមែនតើកាលនឹងនៅគុណថកផាមានលុយតែខែពាន់ពាន់ដែរ2009នេះហាងឆេនរបស់វាតែ400លុយខ្មែរទេបាទ400រៀលលុយខ្មែរមួយតួលេខ Bitcoin 2013វាស្ទុះឡើងរហូតដល់ប្រមាណ1000ដងណាបងប្អូនពី1លេខដល់1000ដងព្រះបិទុចទិញដី1ការ៉េប្រាក់10កាក់ហើយទៅលក់វិញបាន1000មួយការ៉េបងប្អូនឃើញទេបាទចំឡែកមិនដែលជុំចែកឆ្ងល់ទៅជុំគ្រាន់តែអេឡិចត្រូនសោះគ្រាន់តែកូនសោះហេតុអីបានវាថ្លៃបើថាមានកាន់ដៃទុកឲ្យស្រីស្រីពាក់ទៅថ្លៃខ្លាំងហ្នឹងបាទអានេះការបំបានអីអត់បានប៉ុន្តែបំលែងនេះឡើងដល់ចំឆ្លៃជាងនេះទៀតដល់1000ជាងមូលហេតុដែលវាឡើងថ្លៃខ្ញុំរកឃើញបាទមូលហេតុនឹងដើរសួរអ្នកដែលគេមានបទពិសោធន៍គេថាឡើងថ្លៃដោយសារអញ្ចឹងដោយសារគេប្រើការវិឆ្លាតមានរឿងមួយទៀតណាចាំស្ដាប់អត់បងចាំប្រហែលឆ្នាំមុនគេថាណែអ្នកឯងបើអត់ហូបសដាយឃាវយកនឹងទេយ៉ាងម៉េចហើយគឺបកាត់ជាមិនដែរហើយសដាយឃាវពេលនោះមកឡូម៉ាន់ដែរមកឡូម៉ាន់មកឡូ10000 20000 100000 100000ក៏វាពេញដែរតោះនេះមូលហេតុទីមួយមនុស្សភ័យអានមូលហេតុរឿងស្ដាយឃាវកាលណាមនុស្សភ័យមនុស្សសម្រាប់ទៅទិញដល់សម្រាប់ទៅទិញស្ដាយឃាវនោះអាចសូវមានដូច្នេះតម្លៃកាន់ឡើងលុយ Bitcoin នេះមានតែ21លានទេលោក Satoshi Nakamoto នោះគាត់បង្កើតនៅពេលដែលលោក Bill Gates ក៏ថាលុយនេះល្អលុយនេះប្រើទៅអត់ខាត spec អត់ប្រកាតនីគាដើម្បីដាក់វាទេមិនលៀនពីលៀនទុកក្នុងទូរស័ព្ទមិនជូនឲ្យគ្នាលឿនប្រើពេលខ្លីប្រើពេលកាលនោះប្រើពេលបាក់វិធីមិនជូនបានមិនជូនអត់អសេដាកម្មដល់អញ្ចឹងគាត់ប្រាប់អ្នកផ្សេងចិត្តឲ្យប្រាប់ពឹកអ្នកផ្សេងទៀតបលក្បាលគ្នាទៅទិញលុយនឹងតើណាសម្រាប់មកទិញលុយនេះទិញកាន់តែច្រើនច្រើនច្រើនលុយមាន21លានសម្រាប់ពិភពលោកអញ្ចឹងអ្នកណាហ៊ានថ្លៃបានទិញបានបានណាអញ្ចឹង
តម្លៃគឺស្ថិតនៅលើមនុស្សអ្នកផ្ដល់ឲ្យមិនមែនជ្រូកមិនមែនគោអ្នកផ្ដល់ឲ្យទេមែនទេបងប្អូនបាទมันអាចដែរទៅសួរជ្រូកទេជ្រូកទេជ្រូកឲ្យឲ្យតម្លៃជាមួយ Bitcoin ទេណាអត់ទេគឺមនុស្សហើយតែមនុស្សផ្ដល់ឲ្យវាព្រោះមនុស្សមើលឃើញថាវាមានប្រយោជន៍ពេលដែលមានប្រយោជន៍មនុស្សត្រូវការច្រើនពេលដែលត្រូវការច្រើនគួរក្បាលអ្នក business ដែរអត់ទេបងទីថោកទៅលក់ថ្លៃអ្នកខ្លះពេញភាពទុកយូរបន្តិចលក់អ្នកខ្លះទៀតទុកឲ្យយូរមែនតើបានលក់បាទដូចជាយុវជនម្នាក់នេះគាត់ឈ្មោះហាគាត់ជួលជិះដល់ West គាត់ពេញគេដែរគាត់ចំណាយពេលចំណាយលុយដុល្លារ27ដុល្លារបាទគាត់យកទៅទិញ Bitcoin ហើយទិញនឹងមិនទិញឲ្យដាក់អត់យកទុកគៀនយ៉ាងនេះនៅក្នុង computerរូចិសោះវាជីកោតតើណាបាទលេខ password ទៀត3ឆ្នាំហើយណាចាំបងប្អូនបើលុយមិនដែរឆែកបើថា password email គាត់ឆែកខ្លះអានេះក៏ភ្លេច password ប៉ុន្តែចង់មកពេលដែរពេលនោះ2ឆ្នាំ2013លុយនោះនឹងសម្រុកឡើងពី0ពី10ឡើងដល់1000ជាង1000ជាងគាត់នោះបាច់យហូយើង password ឯងទៅណាទេលោកចាស់បានព្រះហើយផងងងឃើញចិត្ត3ថ្ងៃបានរកឃើញ password បាន password ហើយមនីមនីលក់លុយនឹងចេញវិញបានម៉ាន88000ដុល្លារបើយើងដើរប្រាប់គេគេប្រកាសវាស្អាតយ៉ាស់មកអូទៅជឿអីណាបាទចង់ឃើញរូបខ្ញុំឲ្យឃើញរូបគាត់ឡើយជំនិតដល់ fast ឥឡូវនេះគាត់រៀនចប់មហាវិទ្យាល័យគាត់ខ្លាយជាសិទ្ធិដោយសារគាត់រៀនបណ្ដាគាត់ទិញអាប៊ីតខ្វាញ់អស់តែ27ដុល្លារលក់មកវិញបាន800000ជាងបងប្អូនចាំដឹងណាតម្លៃប៊ីតខ្វាញ់ហ្នឹងហ្មងទេបាទចាំដឹងទេចាំដឹងអត់ចាំបាទចឹងថ្ងៃនេះខ្ញុំឲ្យមើលព័ត៌មានជាក់ស្ដែងព្រោះខ្ញុំបានប្រាប់ឲ្យថាសម័យនេះគឺសម័យព័ត៌មានដូច្នេះអត់មានកុហកគេបានទេបាទបាទឥឡូវយើងចូលទៅមើលនៅក្នុងបាទកណន័យមួយអាវេបសាយមួយ24ផេ10មីបាទ24ផេ10មីនេះបងប្អូនឃើញពាក្យថា Bitcoin នៅឃើញនៅបាទឃើញណាហើយនេះឃើញថាខាងនេះឃើញមានលុយអីខ្លះនេះបាទនេះអានេះជា e-currency perfect money បាទអានេះជាលុយអីគេបាទបាទ Mastercard ជាអី US ជា US ដុល្លារនេះជា Euro បាទBitcoin អត់មានតកាទេបច្ចុប្បន្នអត់មាននាយកក្រុមហ៊ុនទេអត់មានអ្នកណាមាន office ថានេះ office របស់ Bitcoin អត់មានទេទូទាំងពិភពលោកអត់មានទេគ្រាន់តែមនុស្សប្រើតគ្នាលក់និងទិញតគ្នាអញ្ចឹងយើងមើលតម្លៃម៉ោងនេះប្រហែលណាបាទតម្លៃម៉ោងនេះយើងដូរពី Bitcoin ទៅ Mastercard បាទទៅលុយដុល្លារណាបាទ1 bitcoin ដើរប៉ុន្មានអូហូប៉ុន្មាន$700ដុល្លារហេ700ដុល្លារជាក់ច្បាស់តែម្ដងឡើងទៀតហ៎ឡើងទៀតនេះឡើងទៀតព្រោះឯងប៉ុន្មានខែមុននេះធនាគារធំ4របស់អឺរ៉ុបនិងធនាគាររបស់សហរដ្ឋអាមេរិកបានព្រមព្រៀងគ្នាបង្កើតប្រព័ន្ធសេវាមួយដើម្បីបញ្ជូនលុយ digital ទៅដល់អ្នក business នៅលើពិភពលោកតើបងប្អូនអញ្ចឹងហើយបានលុយនេះឡើងថ្លៃបាទឆ្នាំ2009តម្លៃវាតែ1កាក់សោះ1កាក់ទេសម្រាប់ធានមានលុយដែរតើការនោះបើទិញតែ1000ទុកទៅមានអីបាទទិញ1000មិនដែរបាទប្រហែលបាទ700000ទិញ1000លុយនោះអត់ប្រហែល100លុយដុល្លារទេ100បាទបើទិញ10000អស់100មែនទេបាទកាលហ្នឹងទិញ10000អស់100អញ្ចឹងបើ10000ប្រហែលបាទបងប្អូនឃើញពលលៀនអ្នកពលលៀនគ្រប់អ្នកបាក់បងគ្រប់គ្រប់បាទឃើញគ្រប់ព័ត៌មានបងប្អូនត្រូវយល់សម័យមុនណាជំនាន់អ្នកមីសិទ្ធិងំបានជាសិទ្ធិយូរមែនទេបាទយូរប្រហែល30ឆ្នាំឯណោះបាទព្រមមានដីស្រែចម្ការរាប់រយឡូគោពេលរាប់ម៉ឺនក្បាលបានអាចខ្លាយជាសេដ្ឋីបាន
សម័យនេះអ្នកដែលចាប់ផ្លឹកទិញ Facebook ហ៊ុនរបស់ Facebook កាលពី 3-4 ឆ្នាំមុនមួយសែន1ដុល្លារមួយហ៊ុនណាឯឡើយនេះ Facebook មួយហ៊ុន130ដុល្លារអញ្ចឹងមកគាត់ទិញ 10,000 ហ៊ុនមកលុបអឡើងមិនដែរណាបាទឃើញទេគាត់មានតែហត់ជួស្រែអីណាមិនត្រួតពិនិត្យអីណាអត់ទេទិញហើយទុកចោលដូចជនជាតិឡង់វេះនេះគាត់ទិញ27ដុល្លារលក់វិញបាន800,000ជាងអញ្ចឹងសម័យនេះខ្ញុំចង់ទាញអារម្មណ៍ថាជាសម័យព័ត៌មានព័ត៌មានអាចផ្លាស់ប្ដូរជីវិតមនុស្សបានព័ត៌មានអាចធ្វើឲ្យមនុស្សផ្លាស់ប្ដូរនៅជីវភាពគ្រួសារនេះប្រសិនបើព័ត៌មានត្រឹមត្រូវព័ត៌មានខុសគឺធ្វើឲ្យមិនដែរបាទធ្វើឲ្យលាក់ដែរបាទធ្វើឲ្យលាក់ដែរបាទទិញហ៊ុនចំក្រុមហ៊ុននោះមិនដឹងនៅណាមិនយល់ប៉ុន្មានប្រយុទ្ធទៅបាត់ទៅដូចយើងតែងកន្លងទៅដាក់អានេះបានប្រដោះដាក់បានម្នាក់ប្រដោះម្នាក់មិនដឹងក្រុមហ៊ុននៅណារកស៊ីអីពិតប្រកបទៅបាត់បាយហើយបាទអញ្ចឹងគឺ Bitcoin នេះគឺបើសិនជាអ្នកណាចាប់អារម្មណ៍បានគាត់ផ្លាស់ប្ដូរជីវិតពិតប្រកបនៅលើផែនដីមាសមានអ្នកខ្លាចជាសេដ្ឋីដោយសារ Bitcoin ហើយក៏មានអ្នកស្ដាយដោយសារមិនបានហ៊ានទិញ Bitcoin ដែរជាការពិតណាបាទរហូតទៅដល់ CNN CNBC Bloomberg គេនិយាយអំពីលុយនេះច្រើនណាស់ហើយឥឡូវនេះថ្មីថ្មីនេះគឺធនាគារធំធំនៅសហរដ្ឋអាមេរិកធនាគារនៅអឺរ៉ុបដូចជា Citibank ដូចជាធនាគារប្រមាណទី2ទៀតនោះគេបានរួមគ្នាបង្កើតប្រព័ន្ធមួយដើម្បីចាយលុយ Bitcoin នេះបាទនេះជាព័ត៌មានហើយកាលឆ្នាំមុនដើរសួរគេថាបិទខ្វាញ់លុយអេឡិចត្រូនិកមានអ្នកគេដឹងពេលខ្លះធនាគារគេថាកុំជឿលុយហ្នឹងអាលុយហ្នឹងអាក្រុមហ្នឹងមានអ្នកណាទទួលស្គាល់ទេកុំជឿដាក់ថាប៉ុន្តែឥឡូវនេះធនាគារខ្លះបង្កើតលុយអេឡិចត្រូនិកខ្លួនឯងតួយ៉ាងដូចជាធនាគារនៅបាងកកធនាគារធំមួយឈ្មោះថា K Bank គាត់បង្កើតលុយរបស់គាត់ឈ្មោះថា K Coin អរគុណចាំសើចមើលណាបាទអញ្ចឹងព័ត៌មាននេះកាន់តែពិតឡើងពិតឡើងពិតឡើងកាន់តែវិវត្តឲ្យមនុស្សកាន់តែជឿជាក់បងប្អូនត្រូវដឹងណា Bill Gates ម្រងគាត់មានលុយ 90,000 លានគេថា Bill Gates ឈួតណា Bill Gates ឈួតឈួតនឹងគ្រប់ Twitter គេថាមួយនឹងឈួតហើយអត់ស៊ីបាយបីទុកបីហើយម៉ែភ័យទៅស្រាវជ្រាវរហូតសើចរហូតបាទអូតាពីស្គួតទៅមកលុយចាយអស់ជាបាល់អានេះស្គួតនឹងរាប់ផ្លិចនៅតែមកបាទបាទនេះព័ត៌មានណាយើងត្រូវដឹងអញ្ចឹងលុយនេះគឺជាលុយសេរីមុនលុយដែលនាំមុខលុយដែលយើងអត់បានចាប់អារម្មណ៍អីឡើយនេះបងប្អូនចាំពេញមិនដែរបាទថ្លៃថ្លៃហើយថ្លៃនៅភ្នំពេញតាំងពីពីមុនមកកាលមិនតនេះនឹង80 81 82បាទគេឲ្យប្រទេសយកមែនទេអ្នកខ្លះទៀតមកទេតែ5 5វាទេចាំបានទេមានអ្នកខ្លះថាទិញស្អីដីបាត់តែធៀមមកឲ្យចូលឯងមែនទេតែឡងលើពីនេះបាត់ធៀមមកអួតមកឲ្យចូលឯងតែបាច់ទិញទេបាត់តែឥឡូវមកកន្លែងនៅភ្នំពេញហ្នឹង4,000កន្លែងខ្លះមួយការ៉េដីតម្លៃ4,000ដុល្លារវាជារឿងមួយដែលមិនគួរឲ្យជឿមែនទេបាទនេះរឿងចម្លែកចម្លែកកាលច្រើនណាស់ដែលយើងអត់ជឿប៉ុន្តែវាកើតឲ្យឃើញទៅមុខទាំងដងបាទដូចរឿងរ៉ាវទីខ្វាញ់នេះគ្រាន់តែតួលេខអេឡិចត្រូនមួយតួលេខស្មើនឹង700ដុល្លារតើបងប្អូនហើយពេលនេះបាទបងប្អូនជឿថាអញ្ចឹងមែនដល់កាលមុនអត់ទេមនុស្សយើងច្រើនតែស្ដាយយ៉ាងម៉េចបាទស្ដាយក្រៅស្ដាយស្ដាយក្រៅបាទស្ដាយហ្នឹងបីនៅសៀមរាបនេះបាត់ជួផ្លូវនេះគេហៅឲ្យបាទមកជួទៅកកនោះបាទគេហៅឲ្យមិនចូលឲ្យស្ទេនចូលបើឲ្យមែនតើមិនចូលឲ្យអត់ចូលប៉ុន្តែឥឡូវមកនេះស្ដាយអញ្ចឹងរឿងរ៉ាវនេះជារឿងរ៉ាវដែលកំឡងផុតទៅហើយ700ដុល្លារឲ្យមួយខ្វាញ់បាទបាទបើចង់បានយ៉ាងម៉េចទេបាទបាទចាំបានពោះពេលហើយលុយហ្នឹង
បាទហួសពេលហើយប៉ុន្តែលុយនេះចាយវាមិនបាទខ្ញុំចង់បង្ហាញមើលរបៀបចាយចាយយ៉ាងម៉េចបានមនុស្សនិយមចាយយ៉ាងនេះបាទsai តែម្ដងណាទី NN បាទ Bitcoin Bitcoin បាទទីនោះ Bitcoin បាទជាក់ស្ដែងបាទព័ត៌មានជាក់ស្ដែងនេះបាទអានេះគឺ CNN ផ្សាយណាបាទបាទមើលគេលក់ hamburger ឬមួយក៏អីនេះបាទComo en cualquier otro restaurante, la clientela va con pizza, pizza, dice. Va yo me da. Va acá con todo lo que pagan. El crédito. Los clientes pueden utilizar la moneda virtual conocida como Bitcoin. La razón era una tecnología nueva, una oportunidad de ahorrar dinero y ser parte de algo que está cambiando el mundo. Dice el dueño de este local. Va, con todo lo que pagan. Porque lo consiguen. Tenemos las transacciones desde el costo de la transacción que nos cuesta una tarjeta de crédito. A veces depende de la tarjeta, pero de 2.5% hasta 5% a veces. Pero ¿cómo funciona esta transacción? Explícanos. La transacción es virtual, representada en este código. El cliente que se dispone a pagar escanea el código e introduce el monto a pagar.Da la orden de transferencia y casi de inmediato la transacción. Son prank, Bitcoin. Exacto. En vez de son las transacciones entrando. Hasta ahora, dice Sánchez, el restaurante ha recibido 78 transacciones. Ahora mismo con el valor que tiene como 9.500, 9.800 dólares. Desde su concepción en 2009, el Bitcoin ha ido ganando popularidad y se
según las plataformas de internet que siguen ese mercado en este momento. Una página de web que da seguimiento al mercado de Bitcoin. La moneda cotiza alrededor de los $800, pero los expertos advierten que el mercado es volátil y las fluctuaciones diarias ឡើងថ្លៃបាទបំពេញរបស់ដំណាំកាលដែរឆ្នាំ2009នោះគឺតែម្កាក់ទេតែឥឡូវបំពេញរយគាត់មានរបស់ម៉ាក់ឆ្នាំហើយលុយនេះលុយសេរីអនលុយសេរីគេហៅថាបន្ទូសាក់វិញគឺសេរីអិនចិច្ចពិលនូគៀណាបាទអត់ទាន់ទំនើបទេឥឡូវនេះបងប្អូនណារឿងអ្វីដែលកន្លងផុតទៅយើងអាចផ្លាស់ប្រព័ន្ធយើងអាចកែប្រែអតីតកាលបាទ យើងអាចកែប្រែអតីតកាលមកនិយាយក្នុងពេលបច្ចុប្បន្នកាលនេះទេប៉ុន្តែបាទយើងនឹងមានឱកាសមួយទៀតដើម្បីនឹងចាប់យកនៅឱកាសថ្មីនេះដែលខ្ញុំខ្លួនឯងមើលឃើញឱកាសនោះមិនចាញ់ Bitcoin ទេបាទមិនចាញ់ បង្រៀនផ្នែករឿងលុយអេឡិចត្រូនិកបង្រៀនឲ្យយ៉ាងម៉េចបាក់មើលកាក់នេះមើលកាក់នេះតំណាងលុយពេលដែលកាក់នេះមានលកាវល់មកតឹកមកតឹកមកតឹកមកដល់ឡើយនេះឃើញមិនឡើងតិចទៅវល់មកតឹកមកតឹកមកដល់ឡើយនេះឡើងទៀតទៅវល់មកតឹកមកតឹកមកឡើយទៀតទៅឡើងទៀតបង្រៀនឲ្យយើងចេះ ប្រើប្រាស់លុយឲ្យធ្វើការអស់អ្នកធ្វើការឲ្យគេតែធ្វើការខាតឥឡូវឈប់ធ្វើការឲ្យគេខ្លះទៅបើអាចណាបាទអញ្ចឹងគឺវត្តឡាយនេះគឺខ្ញុំបានចូលរួមច្រើនដូចជាវគ្គផ្សេងៗនៅបណ្ដាប្រទេសដូចជានៅបាទខ្ញុំស្គាល់ទឹកដីនៃម៉ាកាវដោយសារវត្តឡាយ ក្រុមហ៊ុនល្មមល្មមចូលដីវៀតណាមមកបានវៀតណាមមានអូហ្វិសពីរនៅហាណូយនិងនៅព្រៃសកលអូហ្វិសតាក់ទងជាមួយនឹងវត្តអាខាដេមីនេះ
I love Vietnam លំដាប់ទី3ហើយបងប្អូន I check system តិចទៀតខ្ញុំនឹងបង្ហាញជូនណាបាទហ្នឹងហើយយើងចាប់បាត់បាត់ online បាទអញ្ចឹងក្រុមហ៊ុនយើងនេះរយៈកាល2ឆ្នាំ2ខែអានេះគឺចំណូលពីមុននេះឥឡូវជិត7000ទៀតប្រមាណ7000ទៀតលំដាប់ទី2បន្ទាប់ពីនេះខ្វាន់ប៉ុន្តែវានឹងលំដាប់ទី1